ជម្រាបសួរបងប្អូនថ្ងៃនេះអត់មានវីដេអូមកចែកចម្លែកពាក់ព័ន្ធរឿងធ្វើម៉ូតូទេព្រោះថ្ងៃនេះខ្ញុំមានដូចថារឿងរ៉ាវតិចតួចពីរឿងខាងការកែច្នៃម៉ាស៊ីនម៉ូតូដូចខ្ញុំបញ្ជាក់ពីឃ្លីបមុនថានៅប្រទេសគេច្បាប់របស់គេគេតឹងតែងណាស់តែខ្ញុំបានផ្លត់ស្នៀតធ្វើវីដេអូទៅប្រមាណវីដេអូដែលថាបងប្អូនបានមើលហើយបងប្អូនបានទស្សនាហ្នឹងគឺឃ្លីបកែម៉ាស៊ីនឲ្យខ្លាំងហ្នឹងមានប៉ូលីសគេចូលមកដល់កន្លែងធ្វើម៉ូតូរបស់ខ្ញុំបាទហើយនឹងគេបានព្រៀនបដៅខ្ញុំតិចតួចប្រមានខ្ញុំតិចតួចគេមិនបានយកជាលុយចកទេតែគេបាននិយាយប្រាប់យើងគេហាមយើងអាហ្នឹងល្អបាទបើថាគេមកគេចាប់តែមកអាហ្នឹងយ៉ាប់ហើយតែនេះបានគេមកប្រាប់យើងមុនបាទគេមកប្រាប់យើងមុនស្អីអីទេហ្នឹងហើយបានគេប្រាប់យើងមុនអាហ្នឹងល្អហើយបងប្អូនខ្លាចគេមកចោះមកគ្រឹបគ្រឹបគ្រឹបហើយគេឆែកក្នុងហាងម៉ូតូហើយមានម៉ូតូដូចថាយើងនិយាយថាហាងម៉ូតូវាមានម៉ូតូអីវាមានតាំងយើងមិនដឹងកន្លែងមកឬក៏ម៉ូតូក្មេងកែអីហ្នឹងដឹងតែលើកដាក់ឡានហ្មងបងប្អូនហ្នឹងហើយថ្ងៃនេះអត់មានអីចែកលេខទេខ្ញុំចង់មកបញ្ជាក់បងប្អូនថាខ្ញុំបានលុបវីដេអូមួយចំនួនពាក់ព័ន្ធទៅរឿងកែម៉ាស៊ីនម៉ូតូហ្នឹងហើយចាំខ្ញុំបើកឲ្យមើលបាទនេះប៉ោះរបស់ខ្ញុំចាំតិចអ៊ីនធឺណិតហាងយឺតបន្តិចវីដេអូមួយនេះវីដេអូមួយនេះមិនមែនពាក់ព័ន្ធពីរឿងកែម៉ាស៊ីនម៉ូតូទេបាទអានេះអត់ទៅពាក់ព័ន្ធទេហើយខ្ញុំសង្ស័យថាឃ្លីបរបស់ខ្ញុំវីដេអូរបស់ខ្ញុំក្នុង YouTube ហ្នឹងគឺតំណងមានគេឃើញបាទហើយថ្ងៃមុនខ្ញុំឮថាជាងនៅខាងចន្ទបុរីជាងថៃគេជាងចាស់ដែរគេកែម៉ូតូដោយថាគេទៅប៉ណាំងក្នុងទីលានប៉ណាំងម៉ូតូអីចឹងតែតំណងគេអត់មានច្បាប់បងប្អូនគេអត់មានច្បាប់អីទៅសុំច្បាប់ត្រឹមត្រូវឮថាប៉ូលីសគេចោះចាប់ហើយមិនដឹងបងអស់ប៉ុន្មានឬមិនទេពួកគេធ្វើច្រើនណាស់គេធ្វើខ្លាំងណាស់បងប្អូនតែខ្ញុំគាត់ណាចាប់ដើមធ្វើបន្តិចតួចផងដោយខ្ញុំបញ្ជាក់បងប្អូនតាំងពីវីដេអូមុនម៉េះថាឥឡូវផ្អាកសិនកាលមុនណាដែលខ្ញុំបញ្ជាក់ប្រាប់ថាឥឡូវផ្អាកសខាងធ្វើម៉ាស៊ីនម៉ូតូកែម៉ាស៊ីនម៉ូតូឥឡូវខ្ញុំបានលុបចោលប្រមាណវីដេអូដែលបាទការពារសិនបងប្អូនចាំមើលយ៉ាងស្ងាត់បន្តិចចាំខ្ញុំធ្វើសារថ្មីតែតំណងនេះច្បាប់គឺចេញមកប៉ុណ្្នឹងហើយយើងមិនបានធ្វើម៉ូតូកែឲ្យបងប្អូនមើលទេតែអាចធ្វើអីផ្សេងផ្សេងបានមកចែកម្លែកដូចជាម៉ូតូដើមចំណុចខ្សោយនីមួយបាទខ្ញុំអាចធ្វើបាននឹងហើយខ្ញុំអាចមកចែកម្លែកបងប្អូនបានតែចាំមើលសិនពីរឿងកែម៉ាស៊ីនម៉ូតូនេះយើងចាំគិតគ្នាក្រោយទៀតបាទនេះគាត់មកជម្រាបឲ្យដឹងថាខ្លាចបងប្អូនថាអាមិនបានវីដេអូទៅលុបចោលអស់ហើយពីរឿងការកែម៉ាស៊ីននឹងហើយអត់នេះខ្ញុំចង់ប្រាប់បងប្អូនមកតាំងពីល្ងាចមិញបាទតាំងពីម្សិលអានេះគេចុះនៅកន្លែងហាងរបស់ខ្ញុំម្សិលនឹងហើយខ្ញុំចង់ប្រាប់តាំងពីល្ងាចម្សិលម៉េះតែខ្ញុំនៅគឺថានៅធ្វើចិត្តអត់បានបាទពិបាកណាស់បាទពេលមានបញ្ហាអីមួយមួយយើងគិតនិយាយពីគិតពិបាកណាស់ហើយណាមួយកូនជាងទៀតហើយខ្ញុំបានដូចថាពួកម៉ាក់ពួកខ្លៅខ្ញុំជាថៃហ្នឹងគេធ្វើការខាងហ្នឹងដែរគេខាងប៉ូលីសខាងអីដែរខ្ញុំក៏ឲ្យគេស្រាប់សួរឲ្យច្បាស់តើមានបញ្ហាអីខ្ញុំអាចប៉ះពាល់រឿងអីខ្លះគេក៏បញ្ជាក់ប្រាប់ខ្ញុំថាអត់មានរឿងអីទេប៉ណ្ណឹងក៏គេដាស់តឿនយើងទេបើថាយើងហ៊ានធ្វើទៀតគេនឹង
សុំច្បាប់ចោះចាប់បាទហើយនឹងបិទហាងហ្នឹងហ្មងបាទបងប្អូននេះខ្ញុំសូមមកជម្រាបបងប្អូនតែប៉ុណ្ណេះទេកំខឹងអីណាឃ្លីបកែវីដេអូរបស់ខ្ញុំបាទខ្ញុំសូមផ្អាកមករយៈតូចបាទសូមផ្អាកមករយៈតូចសិនបាទបាទហ្នឹងហើយដល់អានេះអីមិនសូវប៉ុន្មានទេអានេះយើងធ្វើម៉ូតូដើមដើមគេដឹងហើយអូមានវិជ្ជកម្មបាទធម្មតាគេថាមានវិជ្ជកម្មបោះខ្លួនឯងក៏កុំអោយវិជ្ជកម្មដើរតចប់យើងបិទវិជ្ជកម្មសិនតែអ្នកផ្សេងមើលបានបាទជំរាបសួរបងប្អូនណាដោយឃ្លីបនេះអីហ្នឹងអត់អីទេបាទអត់អីទេបាទចង់និយាយពីរឿងប៉ុស YouTube បាទថាពាណិជ្ជកម្មយើងឆែកមើលប៉ុសខ្លួនឯងបើមានពាណិជ្ជកម្មយើងប្រញាប់បិទអោយភ្លាមបើអញ្ចឹងគេថាយើងចង់ចូលក្បួនបោកគេបោកគេថាមិនអីកន្លែង YouTube កន្លែងធំគេគេថាយើងហ្នឹងបើកប៉ុសចង់បោកគេចង់បានលុយជាយាមបើកប៉ុសខ្លួនឯងអីបើកមើលឃ្លីបខ្លួនឯងហើយអោយអោយពាណិជ្ជកម្មចូលហើយមើលឲ្យចប់បិទមើលឲ្យចប់បិទអញ្ចឹងដែលថាចង់បានលុយពីគេតែអានេះគឺក្បួនរបស់វាយើងមកឆែកវីដេអូរបស់យើងកុំមើលឲ្យឃ្លីបចប់យើងបិទភ្លាមអញ្ចឹងតែគេចាប់បានគេបិទប៉ុសរបស់យើងចោលហ្មងបងប្អូនហ្នឹងហើយបាទសូមអរគុណបងប្អូនចាំថ្ងៃណាដែលតាមានឱកាសល្អល្អនឹងដូចថារៀងស្ងាត់តិចខ្ញុំនឹងអាចធ្វើមិនកែតិចតួចហើយមួយក៏ធ្វើទៅចេញទៅតាមវិធីផ្សេងផ្សេងបាទតែឥឡូវយើងប្រអាតិចសិនបាទពិបាកណាស់បាទច្បាប់គេចេញមកគេចាប់ទាំងក្មេងស្ទាវជិះម៉ូតូប្រណាំងគ្នាហើយនឹងជាពិសេសចាប់កលាញ់ជាងធ្វើហ្មងបាទហ្នឹងហើយខ្ញុំបិទសិនបាទអរគុណច្រើនអរគុណច្រើនបងប្អូនអរគុណច្រើនអរគុណច្រើនមែនទែនដែលថាបងប្អូនតាមដានមើលវីដេអូរបស់ខ្ញុំតាមដានចុច like ឲ្យខ្ញុំ subscribe ឲ្យខ្ញុំខ្ញុំអរគុណធំធំបាទអរគុណមែនទែនតែនេះខ្ញុំបានលុបទៅ3-4វីដេអូគឺការពារសុវត្ថិភាពរបស់ខ្លួនឯងផងបាទហើយដើម្បីការពារខ្លួនឯងថាធ្វើម៉េចឲ្យបានធ្វើវីដេអូឲ្យយូរវែងចែករំលែកបងប្អូនតទៅមុខទៀតកុំឲ្យគេចាប់ហើយបើគេចាប់ខ្ញុំត្រូវជាប់គុកជាប់ច្រវាក់ហើយខ្ញុំនៅមានពេលណាទៅធ្វើម៉ូតូចំណុចខ្សោយអីមកចែករំលែកបងប្អូនទៀតហើយមួយយ៉ាងទៀតមានរឿងមានរាវហើយប៉ុស YouTube របស់ខ្ញុំត្រូវគេបិទចោលទៀតបាទបាទសូមអរគុណច្រើនបាទសូមអរគុណ